តែឥឡូវយើងរៀនគណនាស្វ័យគុណមកអឺទី1គឺយើងត្រូវចំណាំរូបមន្តសិនបាទកាលណា1នៅលើ a ស្វ័យគុណ n ស្មើនឹង a ស្វ័យគុណដក n អញ្ចឹងគ្រាន់ថែមសញ្ញាដកឲ្យវាឡើងទៅលើវិញណាOK អញ្ចឹងអឺចំពោះលំហាត់ទី11អញ្ចឹងយើងសង្កេតមើលគេមាន1នៅលើបាទ4បាទ10ស្វ័យគុណដក4ដក4អញ្ចឹងមានន័យថាប៉ុណ្ណឹងគឺជា n ណាណាបាទអញ្ចឹងវាស្មើនឹង10ស្វ័យគុណដក n ដក n តែ n យើងគឺដក4ទេណាបាទអញ្ចឹងវាស្មើអីគេ10ស្វ័យគុណបាទដកគុណដកបូកវិញណា10ស្វ័យគុណ4វិញណាអញ្ចឹងយើងគ្រាន់តែចាំថាបើខាងក្រោមហ្នឹងបើវាស្វ័យគុណដកឡើងលើបូកបើវាបូកឡើងលើដកយើងចំណាំតែប៉ុណ្្នឹងមកងាយហ្មងអញ្ចឹងបាទ10ស្វ័យគុណ4ចុះលំហាត់លេខ12វិញឥឡូវយើងមើល12មក1នៅលើ5បាទស្វ័យគុណ7អញ្ចឹងស្មើនឹងអីគេស្មើនឹង5ស្វ័យគុណ7នៅពេលដែលឡើងទៅលើដក7ណាបាទងាយងាយ5ស្វ័យគុណដក7បាទក្រៅពីហ្នឹងគឺចាត់ការខ្លួនឯង។